បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងជម្រាបដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium New របស់ខ្ញុំម៉ាតនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាតែព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាទាន់ចិត្តអ្នកអុកញ៉ាបំពាក់ស្លាកលេខខ្លួនឯងត្រូវសមត្ថកិច្ចកោះហៅចូលអធិការដ្ឋានដោះចេញភ្លាមភ្លាមបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចែកសារម្នាក់មើល Subscribe ពីជាវនឹងរូកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះបរិះម្នាក់ឈ្មោះប៉ែនលឹមអាយុ49ឆ្នាំមុខរបរនៅផ្ទះរស់នៅសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលបានប្រើប្រាស់ស្លាកលេខមិនត្រឹមត្រូវបំពាក់លើរថយន្តរបស់ខ្លួនម៉ាក Highlander ពណ៌សនឹងត្រូវបានប្រើប្រាស់សម្ដីមិនសមរម្យលើបណ្ដាសង្គម Facebook នៅវេលាម៉ោង 4:00 នាទីរសៀលថ្ងៃទី24ខែមេសាឆ្នាំ2021នេះត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវធ្វើការកោះហៅដើម្បីចូលខ្លួនមកបំភ្លឺចំពោះមុខសមត្ថកិច្ចបរិះម្នាក់នេះក៏ទទួលស្គាល់នៅកំហុសនេះនឹងបានដោះស្លាកលេខមិនត្រឹមត្រូវនេះចេញដោយបានធ្វើកិច្ចសន្យានិងសុំទោសជាសាធារណៈចំពោះការពាក់ស្លាកលេខមិនត្រឹមត្រូវនេះហើយក៏បានធ្វើការថតជាវីដេអូសុំទោសជាសាធារណៈចំពោះការប្រើប្រាស់ពាក្យសម្ដីមិនសមរម្យទៅលើបណ្ដាសង្គមដោយមូលហេតុសុខភាពលើសឈាមផងស្លាប់មួយចំហៀងខ្លួនផងនិងកំពុងលេបថ្នាំសរសៃប្រសាទផងក្រោយពីធ្វើការណែនាំអប់រំធ្វើកិច្ចសន្យានិងសុំទោសរួចរាល់សមត្ថកិច្ចក៏បានអនុញ្ញាតឲ្យគាត់វិលត្រឡប់ទៅគេហដ្ឋានវិញគូបញ្ជាក់ផងដែរថារូបភាពបង្ហាញរថយន្តមួយគ្រឿងម៉ាក Highlander ពាក់ស្លាកលេខកម្ពុជាអៃឧត្តមអ្នកអុកញ៉ាប៉ែនលឹមនឹងមាន logo គណៈបកត្រូវបានចែកចាយពេញបណ្ដាសង្គមដោយថ្នាក់ដឹកនាំក្រសួងសាធារណការនិងដឹកជញ្ជូនដោយក្រសួងសាធារណការបញ្ជាក់ថាជាស្លាកលេខខុសច្បាប់និងស្នើឲ្យមានវិធានការតាមផ្លូវច្បាប់បន្ទាប់ពីឃើញការបញ្ជាក់បែបនេះស្រាប់តែម្ចាស់រថយន្តចេញមកឌីលអ្នករិះគន់ដោយប្រើពាក្យមិនសមរម្យជាច្រើនឯកឧត្តមគង់វិមានអនុរដ្ឋលេខាធិការនិងជានាយកខត្តកាឡៃក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហោះរូបភាពឡានល្មើសច្បាប់របស់ឯកឧត្តមអុកញ៉ាខាងលើត្រូវបានសមត្ថកិច្ចធ្វើការឃាត់លោកក៏បានបញ្ជាក់ឲ្យដឹងដែរថាបែបនេះក្រសួងសាធារណការនិងដឹកជញ្ជូនមិនមានគូការឬខុសច្បាប់ណាដែលអនុញ្ញាតឲ្យប្រើប្រាស់ប្រភេទស្លាកលេខរថយន្តពិសេសផ្ទាល់ខ្លួនរបៀបនេះទេឯកឧត្តមបានបញ្ជាក់ថានេះជាស្លាកលេខคล้ายๆដែលអ្នកប្រើប្រាស់ធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្ថាប័នរដ្ឋនិងគណៈបកសូមឲ្យសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ជាបន្ទាន់ក្រោយមកឯកឧត្តមអ្នកអុកញ៉ាប៉ែនលឹមក៏បានសរសេរថាអោអារោគ18ជាន់អសន្តោអោអានរោគ18ជាន់អើយ
ហើយមិនបានឯងទើបឃើញឡានរបស់អញនេះចុះអំពើល្អរបស់អញធ្វើហេតុអ្វីឯងមើលមិនឃើញឯងគិតអត់រួចពីក្នុងឆ្នាំនេះទេនរក18ជាន់ត្រូវហោះសុំទោសអញភ្លាមបើមិនអញ្ចឹងអញនឹងមិនអោយរបូតពីនរក18ជាន់ជាដាច់ខាតឯងទេពីព្រោះពិភពលោកគេដឹងថាទង្វើរបស់អញគឺមនុស្សធម៌នៅលើពិភពលោកចុះគន្ទួយម៉ែឯងខ្មែរសោះហេតុអ្វីបានជាមើលមិនឃើញអាននរក18ជាន់ឯងត្រៀមខ្លួនឯងកំណត់ឲ្យឯងមួយសប្តាហ៍ទៀតឯងនឹងធ្លាក់នរក18ជាន់ឲ្យឯងរៀងហើយមុននឹងចុះផ្សាយគេត្រូវពិនិត្យគេឲ្យមានច្បាស់លាស់សិនថាគេជាស្អីធ្វើស្អីបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគឺតកតងជាមួយរថយន្តបាក់ម៉ាក់ Highlander មួយគ្រឿងដោយប្រើផ្លាកលេខខុសបាទនឹងច្បាប់ត្រូវបានសមត្ថកិច្ចធ្វើការកោះហៅដើម្បីធ្វើការបកស្រាយផងដែរបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការដឹងលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា